ចាសសូមជម្រាបសួរនៅស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល ចាននៅប្រមាណថ្ងៃនេះគឺប្រិមត្តបាននឹងកំពុងតែចាប់អារម្មណ៍ចាគ្រឿងលម្អខ្លួនចាពលគឺនាឡិកាដៃរបស់លោកព្រាបសុវត្ថដែលលោកបានប្រើនាឡិកាដៃតម្លៃប្រមាណ 10,000 ដុល្លារតារាខ្មែរពីរដួងនោះគឺតារាចម្រៀងរួមត្រនំរស្មីហងមាសជាមួយគ្នាចាគឺអ្នកនាងពេជ្រសោភានិងចាមីហ្វូតូស៊ីធីរូលីននេះបើតាមគេហទំព័រនាឡិកាក្នុងស្រុកតែមួយជាមួយនឹងម៉ូដែលចាដែលបានបញ្ចេញនាឡិកាដៃចាលក់ជូនលោកព្រាបសុវត្ថអញ្ចឹងគេហទំព័រខាងលើនេះចាដែលលក់នាឡិកាបុរាណៗហ្នឹងគឺបានបញ្ចេញនៅមុននេះថាលោកព្រាបសុវត្ថគឺមានពាក់នាឡិកាម៉ាកផាថេក Philip Genevieve ដែលមានតម្លៃប្រមាណ10,000 ដុល្លារអាមេរិកនាឡិកាខ្សែស្រឡាយផាថេកនេះគឺជាប្រភេទនាឡិកាប្រើប្រាស់ដែលអិសរជនកម្ពូលចាអ្នកមានស្ថិតិឬក៏មហាស្ថិតិនៅក្នុងស្រុកមានល្បីថាសម្បិតតែសម្តេចចានាយករដ្ឋមន្ត្រីក៏បានប្រើប្រាស់ដែរឯតម្លៃនោះគឺប្រមាណ2លានដុល្លារអាមេរិកឯណោះ ยานานี้มันเป็นดำไหลขั้วบมพอดในดำไหลระบอจานเนลิกาในไหลดังเรื่องก็เกี่ยวกับทัศน์ดักเนลิกาตามเนี่ยจำเนียงข้างเนลิกาคือบ้านบางแถวท่าพาเทคฟิลิปจินเนวีนี่คือเป็นดำไหลดอลเตอร์ดับเตอร์มาเพลียนดอลลาร์อเมริกันเนาะเวลมาดาราปีดูระบอกการปุจิคือเป็นสอบเพียหนึ่งโรลินเวงคือเป็นเนลิกาคล้ายเชียงกัมปูดาราจำเรียงโปรขนมนู้คือเป็นสอบเพียประมาณโมเดลจารีชาร์ดมาเลดีอัมส่วนประมาณปีส่วนมวยไอ้ดำไหลคือดับประมวยเมินดอลลาร์อเมริกจำนายเอลโรลินเวงจ้า មីហ្វូតូស៊ីធីឬក៏រ៉ូលីននឹងគឺគាត់ក៏មិនធម្មតាដែររ៉ូលីនបានប្រើប្រាស់នាឡិការីឆាតម៉ាល់សុន 11 ជាហ្វ្លាយបែកក្រូណូក្រាហ្វដែលមានតម្លៃដល់ទៅជាង12ម៉ឺនដុល្លារអាមេរិកដែរតាមទំព័រ Facebook ខាងលោកនាឡិកាដដែលមានសិល្បករល្បីៗជាច្រើនអ្នកទៀតក៏ស្ថិតក្នុងចំណោមចាបុគ្គលដែលស្រឡាញ់នាឡិកាដៃមានតម្លៃខ្ពស់ខ្ពស់បែបនេះយ៉ាងណាដែរក៏គេឃើញតារាបៃដួងខាងលើចាព្រាបសុវត្ថពេជ្រសោភារ៉ូលីនគឺប្រើប្រាស់របស់ដែលមានតម្លៃថ្លៃជាងចាតារាផ្សេងៗទៀតហ្នឹងបន្តិចចាចឹងឥឡូវនេះដែរគឺយើងបន្តជាមួយនឹងព័ត៌មានមួយទៀតចាក ចឹងឥឡូវនេះដែរគឺយើងបន្តជាមួយនឹងព័ត៌មានមួយទៀតចាស់កលែងមកលោកប៉ាន់ចម្រុងនិងភរិយាវិញម្ដងចាស់ចឹងអបអរសាទរគឺអមមុននេះបន្តិចភរិយាលោកប៉ាន់ចម្រុងនឹងគឺសម្រាលបានកូនស្រីមកគួរឲ្យខ្នឹងជាការពិតណាស់បន្តពីរៀបការមិនបានប្រមាណផងចាភរិយាតារាសម្ដែងដល់ល្បីឈ្មោះគឺលោកប៉ាន់ចម្រុងក៏មានទម្ងន់ធ្វើឲ្យតារាប្រុសរូបនេះសប្បាយអមិនស្ទើរនោះទេ ក្រៃបានដឹងថាភរិយាកំពុងពោពោះកូននៅក្នុងផ្ទៃយើងបានឃើញសកម្មភាពតារារូបនេះយកចិត្តទុកដាក់និងមើលថែទាំភរិយាពេញមួយទំហឹងតែម្ដងយ៉ាងណាមិញខណៈពោពោះអរិយពេលជាច្រើនខែកន្លងមកស្រាប់តែមុននេះបន្តិចភរិយារបស់លោកបានចម្រុងក៏បានសម្រាលកូនស្រីដែលជោគជ័យមានសុវត្ថិភាពទាំងម្ដាយនិងកូនក្រោយភរិយាសម្រាលកូនរួច មើលចាគឺបានឃើញមុខមាត់កូនស្រីរួចមកតារាសម្ដែងរូបនេះគឺកាន់តែបង្ហាញស្នាមញញឹមសប្បាយរីករាយកាន់តែខ្លាំងក្នុងនោះផងដែរបើងាកទៅមើលមុខមាត់កូនស្រីរបស់តារារូបនេះវិញគឺទោះបីជាទៅតែនឹងកាត់តែទេរីការូបនេះគឺពិតជាឈួតគួរឲ្យខ្លាំងខ្លាំង ទូយ៉ាងប៉ាន់ចម្រុងនឹងភរិយាក៏បានសម្រេចចិត្តដាក់ឈ្មោះឲ្យកូនស្រីរបស់ខ្លួនចាងពីរោះគឺបែលម្យ៉ាងវិញទៀតក្រោយទស្សនិកជននិងហ្វេនហ្វេនជាច្រើនអ្នកបានដឹងនិងឃើញមុខមាត់កូនស្រីរបស់តារារោគនេះរួចមកពួកគេក៏បានចូលរួមត្រេកអរចានឹងអបអរសាទរចំពោះលោកប៉ាន់ចម្រុងនិងភរិយាចាស់គ្រប់គ្រប់គ្នាតែម្ដងចា ចឹងនេះគឺមុខមាត់កូនស្រីរបស់លោកអប៉ាន់ចម្រុងចាគឺបានកើតហើយចានៅក្នុងថ្ងៃនេះចាចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងរឿងរ៉ាវព័ត៌មានសិល្បៈទាក់ទងទៅនឹងតារាចារបស់យើងនៅក្នុងស្រុកទៅត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដាននិងទស្សនារបស់អស់លោកអ្នកជួបគ្នានៅវីដេអូក្រោយៗទៀត